រុស្ស៊ីចេញមកប្រមានក្តែងក្តែងថាក៏មើលស្រាលខ្លួនអសោះខ្លួនក៏មានអាវុធទំនើបដ៏ពិសេសដែលអាចគំរេចសហរដ្ឋអាមេរិកបានដែរសម្ព័ន្ធមិត្តរបស់លោក Vladimir Putin បានប្រមានថារុស្ស៊ីមានសិពិវិទ្យាដែលអាចគំរេចគ្រប់សត្រូវរួមទាំងសហរដ្ឋអាមេរិកផងដែរប្រសិនបើអធិភាពរបស់ខ្លួនរងការគំរឹបគំផែងទន្ទឹមនឹងនោះដែរលោកបានអះអាងថាទីក្រុង Washington ដូចជាមើលស្រាលកម្លាំងនុយក្លេអ៊ែររបស់ទីក្រុង Moscow ពេកហើយ ការថតបាយរបស់លោក نيك ូឡៃប៉ាត្រូសូវដែលជារដ្ឋលេខាធិការដ៏មានអន្តពលន័យក្រុមប្រឹក្សាសនសកជាតិរុស្ស៊ីគឺជាការព្រមានថ្មីបំផុតពីសំណាក់ ಮಂತ್ರಿ ជាន់ខ្ពស់ ಮಂತ್ರಿ ជាន់ខ្ពស់រុស្ស៊ីមួយរូបហើយ ಮಂತ್ರಿ ជាន់ខ្ពស់រុស្ស៊ីរូបនេះ ហើយនេះត្រូវបានគេយល់ឃើញថាជាសម្ដីផ្លែផ្កាគណៈភិបតន្តឹងកាន់តែកើនឡើងខ្លាំងរវាងប្រទេសមហាអំណាចនុយក្លេអែរទាំងពីរលោកផាតរុសូវបានប្រាប់កាសែតរុស្ស៊ីសកាយាកាសេតាកាលពីថ្ងៃច័ន្ទទី27ខែមីនាថានយោបាយអាមេរិកតែជាប់ផុងក្នុងការឃោសនាខ្លួនឯងនៅតែមានទំនុកចិត្តក្នុងករណីចំនួនដែលប្ដល់ជាមួយនឹងរុស្ស៊ីអាមេរិកមានសមត្ថភាពបាញ់មីស៊ីលកាបៀបន្ទាប់ពីនោះរុស្ស៊ីនឹងមិនអាចឆ្លើយតបបានទីទេ ចំណាមិញលោកថារុស្ស៊ីអាចមុតខ្លាំងណាស់នឹងមិនបំផិតបំភ័យអ្នកណាដើម្បីផលប្រយោជន៍យោធារបស់ឡើយក៏ប៉ុន្តែរុស្ស៊ីមានអាវុធទំនើបទំនើបដ៏ពិសេសដែលអាចបំផ្លាញសត្រូវទាំងអស់រួមទាំងសហរដ្ឋអាមេរិកក្នុងករណីមានការកម្រើកកំហែងដល់អธิភាពរបស់ខ្លួនម្ដងហើយម្ដងទៀតរុស្ស៊ីបាននិយាយថាផាល់មួយក្នុងចំណោមផាល់ដែលខ្លួនបញ្ជូនទៅរាប់ម៉ឺនអ្នកទៅកាន់អ៊ុយក្រែនកាលពីខែកុម្ភៈ គឺដើម្បីប្រឆាំងនឹងការគំរាមកំហែងសន្តិសុខដែលកើតចេញពីការតេតាំងគ្នារវាងទីក្រុងគីវជាមួយនឹងសម្ព័ន្ធមិត្ត NATO ដែលដឹកនាំដោយសហរដ្ឋអាមេរិក ចាប់តាំងពីពេលនោះមកទីក្រុងរុស្ស៊ីបានចាប់ប្រកាសលោកខាងលិចជាសាធារណៈថាបានកម្រិតកំហៃនុយក្លេអ៊ែរប្រឆាំងនឹងខ្លួនហើយនិយាយអំពីការត្រិ้มលក្ខណៈរបស់ខ្លួនក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងកលរដ្ឋស័ក្ត្កភន្ទ្ធងង។ឆ្លឺដល់ថ្ងៃសៅរ៍ទី25ខែមីនាលោក Vladimir Putin បានប្រកាសថារុស្ស៊ីនឹងដាក់ពង្រាយអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រអាវុធនុយក្លេអ៊ែរកលយុទ្ធនៅនៅក្នុងប្រទេសសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ខ្លួនគឺ Belarus ដែលជាប់ព្រំដែនអ៊ុក្រែននឹងរុស្ស៊ីដើម្បីប្រមានអង្គការ NATO ជួញវិញការគ្រប់ត្រើយ ធិរៈរបស់ខ្លួនចម្ពោះទីក្រុង কিউ និងបង្កើនការប្រចាំមុខដាក់គ្នាជាមួយនឹងលោកខានឡេតបាទអង្គពីពុកមាសបងប្អូនជិតទីគោរពទទួលអានបាទនេះគឺជាការកម្រៀមថ្មីពីសំណាក់មន្ត្រីជាន់ខ្ពស់បំផត់របស់រុស្ស៊ីគឺលោកផាតូសូវ លោកផាត្រូសូវនេះហើយគឺជាអ្នកមានឥទ្ធិពលបំផុតនៅក្នុងប្រទេសរុស្ស៊ីជាងចាំនយោបាយការដែលលោកពូទីនមានជំងឺហើយត្រូវទទួលការព្យាបាលក៏ដូចជាការវះកាត់នោះលោកផាត្រូសូវនេះហើយអ្នកទទួលដឹកនាំប្រធានាធិបតីបដិបិដីបណ្ដោះអាសន្នពីលោកពូទីន ដូចនេះការព្រមានរបស់មន្ត្រីជាន់ខ្ពស់រុស្ស៊ីមួយនេះគឺជារឿងមួយដែលកាន់តែធ្វើឲ្យមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងមហាអំណាចនុយក្លេអែរទាំងពីរគឺរុស្ស៊ីអាមេរិកម្ដេចទៅបើសិនជាប្រទេសទាំងពីរនេះប្រឈមមុខដាក់គ្នាមែននោះពិភពលោកមិនដឹងទៅជាយ៉ាងណាយ៉ាងណាទេបាទអាចថានឹងរលត់រលាយដោយសារតែមហាអំណាចនុយក្លេអែរទាំងពីរនេះអាចថានឹងរលត់រលាយដោយសារតែប្រទេសមហាអំណាចទាំងពីរនេះក៏ថាបាន បានរីជពអតបតពុរមេនីដែរសូមបញ្ជាក់តែប៉ុនេះសូមអរគុណសូមគោរពលា